សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូមានតែងសេចក្តីមួយប្រធានបទទៀតមកពន្យល់បង្ហាញដល់បងប្អូនអញ្ចឹងកុំឲ្យខាតពេលយូរយើងមកមើលប្រធានទាំងអស់គ្នាពាក្យទំនឹមទំនៀមមួយចែងថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ចូលបកស្រាយដោយលើកឧទាហរណ៍ក្នុងសង្គមនិងអក្សរសិល្ប៍ខ្មែរមកបញ្ជាក់ផងបាទមុននឹងធ្វើគម្រោងប្លង់តែងយើងមកមើលអត្ថន័យរបស់ពាក្យទំនឹមទំនៀមនេះសិនអញ្ចឹងតាមយើងសង្កេតឃើញកន្លងមកស្លឹកឈើកាលណាវាជ្រុះគឺមិនអាចឆ្ងាយចេញពីគល់ឬក៏បរិវេណដែលមែនរបស់វាសាខាទៅដល់នោះទេបាទវាប្រកាសជាជ្រុះនៅជុំវិញឬក៏បរិវេណហ្នឹងអញ្ចឹងក្នុងន័យម្យ៉ាងទៀតគេចង់ប្រៀបធៀបថាស្លឹកឈើនេះដូចជាកូនដូចជាចៅចំណែកឯគល់នេះគឺជាឫសគល់នៃគ្រួសារឬក៏ពូជពងអញ្ចឹងចង់និយាយថាកូនចៅទាំងឡាយគឺមិនអាចឆ្ងាយឬក៏មិនអាចខុសពីឪពុកពីម្ដាយពីពូជពងវងតកូលរបស់ខ្លួនឯងទេចង់និយាយថាអញ្ចឹងឥឡូវខ្ញុំបកស្រាយត្រួសប៉ុណ្ណឹងចុះឥឡូវយើងមកមើលពាក្យបង្កប់របស់គេវិញគេថាចូលបកស្រាយដោយលើកឧទាហរណ៍ក្នុងសង្គមនិងអក្សរសិល្ប៍ខ្មែរមកបញ្ជាក់ផងដូច្នេះយើងត្រូវលើកនៅទស្សនវិជ្ជាសង្គមនិងអក្សរសិល្ប៍របស់យើងយកមកបញ្ជាក់រឿងអីក៏បានដែរឲ្យតែមានពាក់ព័ន្ធជាមួយនឹងពាក្យទំនឹមទំនៀមខាងលើហ្នឹងដោយឡែកក្នុងប្រវត្តិសាស្ត្រយើងពុំចាំបាច់លើកយកមកបង្ហាញទេឥឡូវយើងមកធ្វើគម្រោងតែងតែម្ដងលំនាំដោយឆ្លងកាត់ការរស់នៅក្នុងសង្គមទទួលបទពិសោធន៍ជីវិតជាច្រើនជំនាន់ច្រើនដំណរកន្លងមកបុព្វបុរសយើងបានបន្សល់ទុកនូវសមិទ្ធផលគេស្នាដៃជាច្រើនដល់កូនចៅជំនាន់ក្រោយដើម្បីទុកជាគំរូជាមេរៀននិងជាគ្រឿងសម្រាប់ពិចារណាឲ្យយល់ដឹងគ្រប់បញ្ហារឿងរ៉ាវដែលបានកើតឡើងមិនតែប៉ុណ្ណោះបុព្វបុរសយើងមានភាពប៉ិនប្រសប់ក្នុងការប្រៀបធៀបដោយលើកយកលក្ខណៈធម្មជាតិឬសត្វដើម្បីពន្លិចឲ្យឃើញពីលក្ខណៈរបស់មនុស្សក្នុងសង្គមផងដែរជុំវិញបញ្ហានេះហើយទើបមានពាក្យទំនឹមទំនៀមមួយចែងថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទបន្តមកទៀតយើងចោទសួរមកតើពាក្យទំនឹមទំនៀមខាងលើមានអត្ថន័យដូចម្ដេចបាទនេះឃ្លាភ្ជាប់ដើម្បីជាប្រទីបសម្រាប់ជួយបំភ្លឺដល់ការបកស្រាយគំនិតប្រធានឲ្យបានក្បោះក្បាយចាំបាច់ត្រូវយល់ន័យនៃពាក្យគន្លឹះជាមុនសិនបាទអញ្ចឹងអ្វីដែលយើងត្រូវពន្យល់គឺទី1គឺពន្យល់ឃ្លាស្លឹកឈើជ្រុះសំដៅលើស្លឹកឈើដែលដាច់ឬទុំរបូតធ្លាក់នៅលើដីហើយឃ្លាមួយទៀតគឺមិនឆ្ងាយពីគល់មានន័យថាមិនឃ្លាតឆ្ងាយពីបរិវេណដែលមែកសាខាទៅអញ្ចឹងយើងពន្យល់ន័យប្រធានមកតាមន័យនេះពាក្យទំនឹមទំនៀមខាងលើចង់កំណត់ថាស្លឹកឈើខ្ចីក្តីចាស់ក្តីទុំក្តីកាលបើវាដាច់របូតជ្រុះធ្លាក់មកលើដីវាមិនអាចឃ្លាតឆ្ងាយពីបរិវេណជុំវិញគល់ដែលមែកវាបែកសាខាទៅនោះទេប្រៀបបាននឹងកូនចៅដែលមិនអាចខុសឆ្ងាយពីឪពុកម្ដាយខ្លួននោះដែរបាទនៅពេលដែលយើងបញ្យល់ន័យប្រធានគឺយើងបញ្យល់ទាំងន័យចំផងនិងន័យធៀបផងឥឡូវយើងបន្តទៅទៀតតាក់ទងជាមួយនឹងការបកស្រាយប្រធានជាការពិតឥតប្រកែកបានស្លឹកឈើជ្រុះមិនឆ្ងាយពីគល់តាមន័យចំបានសេចក្តីថាទីកន្លែងណាមានដើមឈើដុះប្រភេទណាប្រកាសជាមានស្លឹកឈើប្រភេទនោះជ្រុះធ្លាក់នៅជុំវិញដើមឈើនោះជាមិនខានយ៉ាងណាមិញនៅតាមតំបន់ភ្នំដើមឈើច្រើនដុះនៅផ្ដុំគ្នាដោយសារផ្លែក្របរបស់វាជ្រុះធ្លាក់នៅម្ដុំនោះម្យ៉ាងទៀតបើផ្អែកតាមលក្ខណៈវិទ្យាសាស្ត្រក៏បានធ្វើការបកស្រាយពីបញ្ហានៃការជ្រុះធ្លាក់នេះដែរតាមច្បាប់ Newton បានបង្ហាញពីបុព្វហេតុនៃការធ្លាក់ជ្រុះនៃផ្លែឈើដោយឆ្លងកាត់ការសិក្សាវិភាគទើបរកឃើញថាមានទំនាញផែនដីនេះសបញ្ជាក់ឲ្យឃើញថាវត្ថុដែលធ្លាក់មកមិនអាចផ្លាស់ទីទៅឆ្ងាយខុសពីទីតាំងដែលវាស្ថិតនៅនោះទេដូច្នេះស្លឹកឈើក៏មិនអាចរសាត់ឆ្ងាយពីគល់របស់វាបានឡើយលុះត្រាតែមានមនុស្សយកទៅឬខ្យល់បោកបក់គួចយកទៅទើបវាអាចឃ្លាតឆ្ងាយពីកន្លែងដើមបានបាទអាហ្នឹងន័យចំឥឡូវយើងមកមើលអំពីន័យធៀបវិញតាមន័យធៀបវិញពាក្យទំនឹមទំនៀមខាងលើចង់ប្រៀបប្រដូចកូនចៅទាំងឡាយដែលប្រសូតចេញពីឪពុកម្ដាយរបស់ខ្លួននោះតែងតែមានមុខមាត់ឬចិត្តគំនិតអាកប្បកិរិយាមាយាទដោយឪពុកម្ដាយខ្លួនជាមិនខានទាំងនេះគឺអាស្រ័យលើកត្តាជីវសាស្ត្រនិងការអប់រំដែលឪពុកម្ដាយបានផ្ដល់ឲ្យពួកគេ
ចំណែកកូនក៏ដើរតាមគន្លងរបស់ឪពុកម្ដាយដោយយកគំរូតាមទង្វើរបស់ពួកលោកនិងប្រតិបត្តិតាមយ៉ាងនោះដែលធ្វើឲ្យសកម្មភាពកូនរបស់ពួកគាត់ស្ដែងចេញមកមានលក្ខណៈដូចទៅនឹងឪពុកម្ដាយពួកគេដែរប្រការនេះទើបគេតែនិយាយថាឪពុកម្ដាយយ៉ាងណាកូនយ៉ាងនោះឬឪពុកល្អកូនល្អឪពុកចោលកូនចោលបែបនេះឯងម្យ៉ាងវិញទៀតនៅតាមស្រុកទេសរបស់ជាតិសាសន៍នីមួយៗតែងតែគោរពប្រពៃណីទំនៀមទម្លាប់ជំនឿច្បាប់ទម្លាប់នៃស្រុកទេសរបស់ខ្លួននោះនេះសរឲ្យឃើញថាមនុស្សជំនាន់មុនឬក្រោយក៏ដោយគឺនៅតែមានលក្ខណៈជាប់ទាក់ទងគ្នាដែលអាចសម្គាល់បានថាជាជាតិសាសន៍ណាមួយជានិច្ចបាទចឹងលោកគ្រូចង់បញ្យល់កន្លែងហ្នឹងបន្តិចបាទតាក់ទងជាមួយនឹងឪពុកម្ដាយហើយនឹងកូនបាទអញ្ចឹងគេថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អញ្ចឹងកូនក៏មិនអាចខុសពីឪពុកម្ដាយដែរហេតុអីពីព្រោះថាឪពុកម្ដាយគឺជាអ្នកទី1ដែលបានផ្ដល់នូវការអប់រំការទូន្មានការណែនាំអប់រំអិរិយាបថមារយាទរបស់កូនទាំងអស់បាទដូច្នេះហើយកូនប្រកាសជាអីប្រកាសជាត្រូវធ្វើតាមពាក្យសម្ដីឬក៏ការណែនាំរបស់ឪពុកម្ដាយអាហ្នឹងមួយផ្នែកទៀតពាក់ព័ន្ធជាមួយនឹងខាងរូបសម្បត្តិបាទខាងរូបសម្បត្តិមានថាមានមុខមាត់ឬក៏កន្លែងណាមួយដែលអាចថាកាត់តាមឪពុកឬក៏កាត់តាមម្ដាយឥឡូវយើងបន្តទៅទៀតជាក់ស្ដែងជនជាតិខ្មែរធ្វើការគោរពគ្នាដោយការសំពះឯជនជាតិអឺរ៉ុបប្រើការចាប់ដៃទៅវិញនេះដោយសារឫសគល់នៃការអប់រំនិងទំនៀមទម្លាប់ខុសៗគ្នាដែលពួកគេទទួលបានពីឪពុកម្ដាយឬពូជពង្សខុសគ្នានេះឯងទន្ទឹមនឹងនេះដែរវិទ្យាសាស្ត្រមានការរីកចម្រើនជឿនលឿនពីមួយថ្ងៃទៅមួយថ្ងៃមនុស្សក៏ចាប់ផ្ដើមទទួលបានការសិក្សាកាន់តែខ្ពស់រកឃើញអ្វីដែលថ្មីវាក៏បានជះឥទ្ធិពលមកវិញគឺការកែប្រែការរស់នៅប្រពៃណីទំនៀមទម្លាប់ដើមខ្លះដែរបានសេចក្តីថាឃ្លាតឆ្ងាយពីគល់ខ្លះដែរយ៉ាងណាមិញនិស្សិតជនជាតិខ្មែរដែលបានទៅរៀននៅបរទេសហើយអ្នកខ្លះបានបន្តធ្វើការនៅទីនោះទៀតពួកគេពិតជាមានការប្រែប្រួលព្រោះពួកគេត្រូវសម្របខ្លួនឲ្យស្របទៅនឹងវប្បធម៌ប្រទេសនោះដោយពាក្យចាស់លោកថាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសមិនខុសពីសត្វត្រីដែលរស់នៅក្នុងទឹកល្អក់មានសម្បុរសត្រីនៅក្នុងទឹកថ្លាមានសម្បុរខ្មៅនោះឡើយតែទោះជាបែបនេះក្តីនេះគ្រាន់តែជាផ្នែកមួយប៉ុណ្ណោះប្រការដែលអាចរសាត់ទៅឆ្ងាយបែបនេះបានពោលគឺបើមិនទទួលឥទ្ធិពលអ្វីមួយទេនោះមិនអាចឃ្លាតឆ្ងាយពីគល់បានឡើយបាទអញ្ចឹងគេចង់បញ្ជាក់ថាលក្ខណៈទូទៅនៃមនុស្សប្រសិនបើពួកគេអត់បានទទួលឥទ្ធិពលពីក្រៅសោះនៅតែក្នុងគ្រួសារទទួលតែការអប់រំពីឪពុកម្ដាយតែមួយមុខនោះប្រកាសជាកូននឹងមានលក្ខណៈចរិតកាន់តែដូចឪពុកម្ដាយកាន់តែខ្លាំងប៉ុន្តែប្រសិនបើកូននឹងបានទទួលឥទ្ធិពលពីខាងក្រៅបានទៅរៀននៅសាលារៀនបានបន្តទៅធ្វើកិច្ចការងារផ្សេងនៅស្រុកគេផ្សេងទៀតប្រទេសគេផ្សេងទៀតឬក៏តំបន់ផ្សេងទៀតនោះប្រកាសជាមានការប្រែប្រួលខ្លះជាមិនខានបាទប៉ុន្តែបើសិននិយាយពីលក្ខណៈទូទៅនៃការជ្រុះធ្លាក់ប្រកាសជាមិនអាចឆ្ងាយចេញពីបរិវេណនៃដើមឈើឬក៏មិនអាចខុសឆ្ងាយពីឪពុកម្ដាយរបស់ខ្លួនឯងនឹងបានឡើយបាទឥឡូវយើងបន្តទៅទៀតតាក់ទងជាមួយនឹងឧទាហរណ៍ក្នុងអក្សរសិល្ប៍វិញម្ដងបើផ្អែកតាមទឡ្ហីករណ៍នៃអក្សរសិល្ប៍ខ្មែរវិញក៏បានឆ្លុះបង្ហាញឲ្យឃើញពីបញ្ហានេះដែរតួយ៉ាងរឿងរាមកេរ្តិ៍ព្រះបាទទសរថជាក្សត្រដែលមានសមត្ថភាពក្នុងការដឹកនាំគ្រប់គ្រងមានទស្សពិតរាជធម៌យកប្រយោជន៍ជាតិជាធំទៅប្រជារាស្ត្រគោរពស្រឡាញ់ចំណែកព្រះរាមជាបុត្រក៏មានសមត្ថភាពដោយព្រះបិតាដែរពោលគឺមានចំណេះដឹងសិលសាស្ត្រខ្លាំងពូកែមានសមត្ថភាពដោះស្រាយបញ្ហាបានល្អបញ្ជៀសរាល់បញ្ហាអាក្រក់ទាំងឡាយដែលអាចកើតមានឡើងចំណុចនេះហើយដែលធ្វើឲ្យរាស្ត្រនៅទូទាំងនគរព្រមទាំងព្រះអនុជមានការកោតសរសើរនិងពេញចិត្តយ៉ាងខ្លាំងបាទអញ្ចឹងចង់បញ្ជាក់ថាឪពុកម្ដាយមានលក្ខណៈបែបណាកូនក៏លក្ខណៈបែបនោះព្រះបាទទសរថជាក្សត្រដែលប្រជារាស្ត្រគោរពស្រឡាញ់ដូច្នេះព្រះរាមដែលជាបុត្រក៏មិនឆ្ងាយចេញពីព្រះបាទទសរថដែរគឺមានសមត្ថភាពក្នុងការដឹកនាំគ្រប់គ្រងប្រជារាស្ត្រពេញចិត្តដូចគ្នាគេចង់និយាយអញ្ចឹងណាបាទអញ្ចឹងកូនក៏ដូចឪដែរបាទឥឡូវយើងមើលរឿងទី2ចំណែករឿងព្រះវេស្សន្តរព្រះបាទស្រីសញ្ជ័យជាស្ដេចដែលឈួរលើគោលការណ៍ប្រជាធិបតេយ្យឲ្យតម្លៃរាស្ត្រជាធំសុខចិត្តនិរទេសព្រះវេស្សន្តរចេញពីនគរតាមឆន្ទៈរាស្ត្រ
រីឯព្រះបាទស្រីវេសន្តោសក៏ដូចនោះដែរគឺគោរពយោបល់រាជសុខចិត្តចាក់ចេញពីនគរដោយគ្មានធ្វើការជំទាស់អ្វីនោះឡើយពោលគឺយាងចេញដោយសត្យចិត្តឥឡូវយើងបន្តទៅទៀតបាទរឿងទី3រឿងព្រះអាទិត្យថ្មីរលើផែនដីចាស់អង្គសម្ដេចឪប្រៀបដូចជាឪពុកម្ដាយរបស់ប្រជារាស្ត្រព្រោះថាទ្រង់បានអប់រំណែនាំដល់ពលរដ្ឋខ្មែរទាំងអស់ឲ្យយកចិត្តទុកដាក់ចូលរួមស្ដារសេដ្ឋកិច្ចជាតិលើកស្ទួយវិស័យកសិកម្មដែលជាវិស័យស្នូលសម្រាប់ជាតិក្នុងនោះសមក៏ជាចំណែកមួយដែលបានទទួលការអប់រំណែនាំពីអង្គសម្ដេចឪដូច្នេះសមក៏ជាកូនជាចៅរបស់ព្រះអង្គម្នាក់ដែរចំណុចដែលគួរឲ្យកត់សម្គាល់នោះគឺសមអាចអភិវឌ្ឍសមត្ថភាពរបស់ខ្លួនលើវិស័យកសិកម្មនេះបានយ៉ាងល្អព្រោះបើតាមដំណើររឿងបានបញ្ជាក់ថាដោយសារសមមានចំណេះដឹងកសិកម្មធ្វើស្រែទទួលបានទិន្នផលខ្ពស់នោះរាស្ត្រនៅតំបន់នោះបានបោះឆ្នោតឲ្យសមធ្វើជាប្រធានគណៈកម្មការកងឃុំសង្គមរាស្ត្រនិយមដឹកនាំពួកគេថែមទៀតផងបាទអញ្ចឹងព្រះបាទនរោត្តមសីហនុជាក្សត្រដែលគិតអំពីសុខទុក្ខរាស្ត្រខិតខំបង្ហាត់បង្រៀនផ្ដល់នៅវិធីសាស្ត្រក្នុងការធ្វើស្រែចម្ការអញ្ចឹងហើយសមដែលជាកូនជាចៅរបស់ព្រះអង្គបានខិតខំប្រឹងប្រែងធ្វើតាមប្រសាសន៍របស់អង្គសម្ដេចឪដូច្នេះហើយសមក៏ទទួលបានផលយ៉ាងល្អប្រសើរបាទឥឡូវយើងបន្តទៅទៀតសរុបយកតែម្ដងបាទសរុបសេចក្តីមកឃើញថាស្លឹកឈើក៏មិនខុសពីមនុស្សដែរបើទីតាំងស្ថានភាពនៃការរស់នៅមានរបៀបរបបបែបណាក៏តាំងសម្របខ្លួនទៅតាមសភាពបែបនោះតែបើបានទទួលឥទ្ធិពលអ្វីមួយនោះនឹងអាចប្រែប្រួលឃ្លាតចាកសភាពដើមខ្លះជាមិនខានតែទោះជាយ៉ាងណាក៏ដោយក៏វាមិនអាចចោលសភាពកំណើតរបស់ខ្លួនទាំងស្រុងនោះដែរបាទអញ្ចឹងយើងបន្តពីសរុបមកយើងវាយតម្លៃឆ្លងតាមការបកស្រាយដោយភ្ជាប់ទាំងតលហីកយ៉ាងច្បាស់លាស់រួចមកពាក្យទំនឹមទំនៀមខាងលើពិតជាមានអត្ថន័យខ្លឹមសារយ៉ាងប្រពៃដោយមានបំណងអប់រំមនុស្សឲ្យរស់នៅចេះថែរក្សាគេម៉ែឪគេដំណើរដូនតាដើម្បីការពារពូជពង្សវង្សត្រកូលជាតិសាសន៍ឲ្យបានថិតថេរគង់វង្សនិងរីកចម្រើនជានិច្ចនិរន្តរ៍ដូច្នេះក្នុងនាមយើងជាអ្នកសិក្សាត្រូវខិតខំសិក្សារៀនសូត្រឲ្យមានចំណេះដឹងខ្ពស់ដើម្បីបន្តស្នាដៃរបស់លោកការពារសមិទ្ធផលរបស់លោកឲ្យបានល្អទុកបន្តដល់កូនចៅជំនាន់ក្រោយតទៅទៀតបាទការធ្វើគម្រោងប្លង់តែងលើតែងសេចក្តីរបស់យើងគឺចប់តែប៉ុណ្ណេះឯងហើយអរគុណសម្រាប់បងប្អូនទាំងអស់គ្នាហើយជូនពរឲ្យបងប្អូនទាំងអស់គ្នាសុខសប្បាយសុខភាពល្អបាទសូមអរគុណសូមជម្រាបលា